បាទទើបមកឃើញផ្ទាល់ភ្នែកចុះមិនដឹងថាស្រស់ស្អាតបងប្អូនបាទបងប្អូនអើយបាទទេសភាពស្អាតខ្លាំងបងប្អូនបាទទឹកជ្រោះមកកន្លែងនេះគឺនៅកណ្ដាលព្រៃភ្នំហើយថាទឹកជ្រោះធ្លាក់ពីលើថ្មមកកម្ពស់ប្រហែលជាខ្ទង់100 ម៉ែត្របងប្អូនបាទគឺបាទនៅកណ្ដាលព្រៃតែម្ដងហើយបូកទេសភាពពណ៌បៃតងបាទមានរដូវកាលបៃតងនេះស្រស់ស្អាតខ្លាំងណាស់បាទគាត់តែយើងដើរទៅពីចម្ងាយបាទគឺខ្យល់ត្រជាក់ភីមកតែម្ដងបាទគឺអារម្មណ៍ស្រស់ស្រាយមែនទេបងប្អូនបាទបងប្អូនអរគ្នាបាទថ្ងៃនេះក្រុមធីមម៉ូតូ CT របស់យើងបាទធ្វើដំណើរទៅលេងទឹកជ្រោះអូកូគីបាទដែលមានទីតាំងនៅម្ដុំពេជ្រនិលបងប្អូនបាទហើយចម្ងាយដីមានចម្ងាយពីចុងចៅទៅបាទ117គីឡូបាទហើយយើងធ្វើដំណើរតាមរយៈលេខ4ក៏បានតាមរយៈលេខ3ក៏បានបាទឥឡូវថ្ងៃនេះគឺពួកខ្ញុំធ្វើដំណើរតាមរយៈលេខ3បាទហើយជិះតាមកាត់បាទដោយសារយើងអត់ចង់ជិះតាមផ្លូវលេខ4ឡានធំច្រើនបាទអូខេ let's go ទាំងអស់គ្នាមើលក្បាលពីព្រលឹមតពួកយើងទៅមើល sunrise ជីដើរលេងលំហែមើលព្រៃភ្នំមកចិត្តស្រស់ស្រាយងងរួយផឹកកាហ្វេស្ដាប់ទឹកហូរ enjoy your life enjoy your holiday ថ្ងៃនេះអ្នកបានសម្រាកកាយអូលេងលងនឹងទេសភាពព្រៃផឹកសាអកខ្យល់បបោបាកាយាទម្លាក់សម្ពាធពីខួរក្បាលតែអារម្មណ៍យើងវាស្រស់ថ្លារត់ទៅកង្វល់បកផាត់ទៅតាមខ្យល់កុំឲ្យវានៅសល់យើងទៅមកខែចង់ជីដើរលេងស្រុកខ្មែរឆាយចេញពីមកខែឆ្លងទៅមកខែចេញពីមកខែយើងទៅមកខែtối tỏ láo lắm àពួកយើងទៅមកសន្តានជីដើរលេងលំហែមើលព្រៃភ្នំមកចុះស្រស់ស្រាយនេះមកដល់ទឹកជ្រោះអូកគីហើយបាទយើងកំពុងតែមកឡងទឹកមកតង់ឥឡូវយើងមកដល់ទឹកជ្រោះហើយ Hello មើលក្បាលពីព្រលឹមតពួកយើងទៅមើល sunrise ជីដើរលេងលំហែមើលព្រៃភ្នំមកចិត្តស្រស់ស្រាយងងរួយផឹកកាហ្វេស្ដាប់ទឹកហូរបងប្អូនបាទឥឡូវនេះយើងមកដល់ហើយគឺយើងមកដល់ម៉ោងជាង10ជិតម៉ោង11ដែរហើយក្នុងការចូលនេះគឺម៉ូតូគេយកមកគ្រឿង 2000 បាទមនុស្សគេអត់យកលុយទេបាទហើយអញ្ចឹងយើងចូលចតនៅខាងក្រោមនេះតែបងប្អូនខ្លះគាត់ជិះម៉ូតូមកតង់ទៀតដើម្បីឲ្យដល់ទឹកជ្រោះប៉ុន្តែឃើញថាផ្លូវពិបាកជិះអញ្ចឹងគាត់ពិបាកជិះទៀតដល់ Hello បងមិនអីអូតើសាំងលេខដល់ជិបទៀតតោះ1 3 វ៉ាវហើយអូខេហើយយើងផ្ញើម៉ូតូនេះយើងដើរទៅលើចម្ងាយដីខ្ទង់ប្រហែល180 ម៉ែត្រជាងទៀតបាទអញ្ចឹងឥឡូវយើងតោះ let's go ទាំងអស់គ្នាមើលក្បាលពីព្រលឹមតពួកយើងទៅមើល sunrise ជីដើរលេងលំហែមើលព្រៃភ្នំមកចិត្តស្រស់ស្រាយងងរួយផឹកកាហ្វេស្ដាប់ទឹកហូរ enjoy your life enjoy your holiday ថ្ងៃនេះអ្នកបានសម្រាកកាយអូលេងលងនឹងទេសភាពព្រៃផឹកសាអកខ្យល់បបោបាកាយាទម្លាក់សម្ពាធពីខួរក្បាលតែអារម្មណ៍យើងវាស្រស់ថ្លារត់ទៅកង្វល់បកផាត់ទៅតាមខ្យល់កុំឲ្យវានៅសល់មកដល់ហើយបងប្អូនបាទចំហាយត្រជាក់ស្រាប់បងប្អូនអើយបាទគាត់ជាស្រស់ស្អាតមែនតើវ៉ាវមើលក្បាលពីព្រលឹមតពួកយើងទៅមើល sunrise ជីដើរលេងលំហែមើលព្រៃភ្នំមកចិត្តស្រស់ស្រាយងងរួយផឹកកាហ្វេស្ដាប់ទឹកហូរ enjoy your life enjoy your holiday ថ្ងៃនេះអ្នកបានសម្រាកកាយអូលេងលងនឹងទេសភាពព្រៃផឹកសាអកខ្យល់បបោបាកាយាទម្លាក់សម្ពាធពីខួរក្បាលតែអារម្មណ៍យើងវាស្រស់ថ្លារត់ទៅកង្វល់បកផាត់ទៅតាមខ្យល់កុំឲ្យវានៅសល់ចេញពីមកខែយើងទៅមកខែចង់ជីដើរលេងស្រុកខ្មែរឆាយចេញពីមកខែឆ្លងទៅមកខែចេញពីមកខែយើងទៅមកខែចង់ជីដើរលេងស្រុកខ្មែរឆាយចង់ជីដើរលេងគ្រប់ខែមើលក្បាលពីព្រលឹមតពួកយើងទៅមើល sunrise ជីដើរលេងលំហែមើលព្រៃភ្នំមកចិត្តស្រស់ស្រាយងងរួយផឹកកាហ្វេស្ដាប់ទឹកហូរ enjoy your life enjoy your holiday ថ្ងៃនេះអ្នកបានសម្រាកកាយអូលេងលងនឹងទេសភាពព្រៃផឹកសាអកខ្យល់បបោបាកាយាទម្លាក់សម្ពាធពីខួរក្បាលតែអារម្មណ៍យើងវាស្រស់ថ្លារត់ទៅកង្វល់បកផាត់ទៅតាមខ្យល់កុំឲ្យវានៅសល់ចេញពីមកខែយើងទៅមកខែចង់ជីដើរ
បងប្អូនបាទក្រោយពីយើងងូតទឹកលេងនៅទឹកជ្រោះនឹងមកស្ទុះហើយយើងក៏បានចូលមកក្រោមកន្លែង resort មួយកន្លែងនៅខាងក្រោមហ្នឹងយើងញ៉ាំអាហារនៅក្នុង resort ហ្នឹងហើយកន្លែង resort ហ្នឹងក៏មានអាងហែបទឹកហើយក៏មុតទឹកលេងនៅ resort ហ្នឹងក៏បានដែរបាទព្រោះទឹកជ្រោះហូរពីលើភ្នំហ្នឹងមកវាមកដល់កាត់តាម resort ហ្នឹងបាទអញ្ចឹងយើងក៏ទឹកលេងកម្សាន្តហើយរាំលេងមួយចំនួនផ្សេងៗសប្បាយៗហើយបន្ទាប់មកយើងក៏ត្រឡប់ទៅពេញវិញបាទសូមអរគុណបងប្អូនទាំងគ្នាដែលបានទស្សនាវីដេអូរបស់យើងខ្ញុំបាទជួបគ្នាវីដេអូក្រោយបាយបាយ